អេមែនខ្ញុំមានរឿងមួយអត់ឲ្យអត់ទេបាទយ៉ាងហោចណាស់ក៏មានមួយដែរបាទអឺរឿងនោះមានចំណងជើងថាលោកគ្រូចង់សម្រាកឬអត់រឿងនេះពិតខ្លះឬអត់ពិតខ្លះបាទធ្វើម៉េចឲ្យបានសើចបន្តិចតួចដែរអញ្ចឹងទៅបាទលោកគ្រូចង់សម្រាកឬអត់ជាចំណងជើងរឿងមួយហើយមានថ្ងៃមួយមានក្រុមការងារមួយក្រុមបាទទៅចូលរួមនៅក្នុងពិធីបុណ្យសពមួយបាទចូលរួមដើម្បីរំលែកទុក្ខផ្សេងផ្សេងហើយមានលោកគ្រូម្នាក់គាត់សួរទៅក្រុមរបស់គាត់សួរម្នាក់ទៀតសួរថាលោកគ្រូមិនដែរសុខសប្បាយអីទេសប្បាយថ្ងៃនេះបាទការងារនេះបងប្អូនឬក៏គ្រួសារអីផ្សេងមានការមមាញឹកដែរសុខសប្បាយសុខខ្លះអត់សុខខ្លះដែរអញ្ចឹងនឿយហត់ដែរហើយគ្រូនោះក៏សួរតទៀតថាអញ្ចឹងលោកគ្រូចង់សម្រាកដែរអត់មានគិតថាចង់សម្រាកអីថាចង់ថាសម្រាកមានណាគេថាមិនចង់បាទសម្រាកស្រួលបាទសម្រាកការងារទៅក៏វាល្អម្យ៉ាងអញ្ចឹងសុំលោកគ្រូងាកក្រោយបន្តិចទៅមកចង់សម្រាកអញ្ចឹងគ្រូងាកក្រោយឃើញគេលើកមែនឡើងទៅដាក់លើបាទអញ្ចឹងគាត់ចង់ប្រាប់ថាបើចង់សម្រាកគឺសម្រាកនៅលើមែនហ្នឹងអញ្ចឹងសម្រាករហូតហើយបាទនៅក្នុងព្រះអង្គអញ្ចឹងដែរពីមុនក៏ធ្លាប់មានអ្នកសួរច្រើនថាលោកគ្រូក្នុងជីវិតយើងរស់នៅសប្តាហ៍ថ្ងៃនេះយើងធ្វើម៉េចដើម្បីឲ្យលែងមានបញ្ហាកើតឡើងនៅក្នុងជីវិតរបស់យើងអូលើកដៃគ្រប់គ្នាបាទសំណួរល្អអេមីលៀនមីលៀនដុល្លារ question បាទសំណួរដែលមានតម្លៃបាទលោកគ្រូឆ្លើយយ៉ាងខ្លីថាមានអូនមានចម្លើយដើម្បីគ្មានបញ្ហាដើម្បីលែងឲ្យមានបញ្ហាកើតឡើងក្នុងជីវិតរបស់យើងយើងស្លាប់បាទយើងទៅជួបព្រះអង្គទៅគឺនៅឋានបរមសុខលែងមានបញ្ហាអីកើតឡើងហើយបងអូនពិតជាចម្លើយដែលស័កសមសម្រាប់សំឡូមួយនេះបាទអញ្ចឹងមានតែយើងស្លាប់ទេដែលយើងលែងមានបញ្ហាតែបើយើងរស់នៅលើផែនដីយើងតែងតែជួបប្រទះហើយមែនទេដូចជាយើងធ្វើដំណើរទៅតាមផ្លូវអញ្ចឹងតែងតែមានធូលីដីតែងតែមានអ្វីមួយមកប៉ះពាល់យើងត្រូវតែមុជទឹកត្រូវតែសម្អាតជារៀងរាល់ថ្ងៃយើងមិនអាចជៀសយើងមិនអាចមុជទឹកតែម្ដងឃើញទេស្អាតរហូតទេស្អែកមិនអាចទេខែក្រោយមិនអាចទេអត់ទេត្រូវតែមានការប៉ះពាល់ហើយអេមែនយើងរស់នៅក្នុងពិភពលោកដែលបាក់បែកយើងត្រូវការមានសន្តិភាពអេមែនបាទអញ្ចឹងខ្ញុំបន្តនៅមេរៀនជាខ្សែនៅសប្តាហ៍នេះបាទសប្តាហ៍មុនជាសប្តាហ៍ទី1ដែលចូលមេរៀនខ្សែសេរីថ្មីរបស់យើងដែលនិយាយពីអីគេលោកអ្នកបងប្អូននិយាយអំពីអីគេបាទពាក្យខ្មែរយើងតែងតែអញ្ចឹងឯងបាទឆ្លើយពីររហូតបាទមានពាក្យខ្លះគឺពីរតែពីរអញ្ចឹងបាទអត់ដឹងធ្វើម៉េចតែពីរអញ្ចឹងបាទអញ្ចឹងអ្នកខ្លះក៏ថាអីគេសេចក្តីសុខសានអ្នកខ្លះថាថាអីគេសន្តិភាពបាទដូចគ្នាដែរកាលណាមានសន្តិភាពមានដីសុខសានមានសុខដីសុខសានគឺមានសន្តិភាពអញ្ចឹងពាក្យហ្នឹងគឺប៉ុន្តែការប្រើប្រាស់ក៏មានពេលខុសគ្នាដែរប៉ុន្តែន័យជារួមនៅក្នុងភាសាអង់គ្លេសគឺមានតែមួយម៉ាត់ទេគឺពាក្យ peace សំយេថា peace បាទអញ្ចឹងគឺជាមេរៀនខ្សែរបស់យើងដែលនិយាយអំពីយើងយកពាក្យក្នុងព្រះគម្ពីរហ្មងអត់អីទេណាបងប្អូនបាទអញ្ចឹងព្រោះយើងនិយាយច្រើនយើងសិក្សានៅក្នុងព្រះគម្ពីរយើងប្រើភាសានៅក្នុងព្រះគម្ពីរហ្មងគឺនិយាយអំពីសេចក្តីសុខសាន្តអេមែនសូមនិយាយថាសេចក្តីសុខសាន្តបាទអញ្ចឹងដូច្នេះយើងនឹងបន្តនៅមេរៀនជាខ្សែរបស់យើងតែសូមថែមួយបន្តិចទៀតបាទអត់ទាន់ចូលទេចង់ណែនាំបន្តិចមានបងប្អូនជាពិសេសនៅវេនទី1ទី2អត់មិនចាំបាច់ណែនាំក៏បានដែរបើនៅវេនទី3ហើយនិងទី4នេះខ្ញុំត្រូវណែនាំហើយព្រោះបាទអត់សូវបានចូលរួមច្រើនទេដោយសារខ្ញុំជ្រើសរើស
ភាគច្រើនចូលរួមពេលព្រឹកចឹងបងប្អូនយើងមានសមាជិកច្រើនហើយអត់ស្គាល់បាទមានពេលមួយមានរឿងទៀតហ៎រឿងមួយបាទជំរាបសួរបាទមកវេនទី4នេះហើយជំរាបសួរគ្នាទៅវិញមកហើយបងប្អូនម្នាក់នោះក៏សួរបាទបងជំរាបសួរបងអ្នកថ្មីមកដូចខ្ញុំដែរមែនបងហើយខ្ញុំដឹងឆ្លើយថាម៉េចទេបាទបាទឆ្លើយបាទមែនឯងដឹងតាមមើលបាទពួកគាត់អត់ស្គាល់ខ្ញុំយ៉ាងខ្ញុំក៏អត់ស្គាល់គាត់ដែរមានម្នាក់ទៀតគេស្គាល់បងហីបងអីចេះថាហ្មងអត់ស្គាល់គ្រូទេខ្ញុំអត់ស្គាល់ហងបើអត់ស្គាល់គ្រូដូចអត់ដឹងអត់ស្គាល់ផ្លូវណាទៅសៀមរាបអញ្ចឹងបាទគាត់ឆ្លើយបាទអញ្ចឹងមានកម្លាំងចិត្តឡើងវិញបន្តិចមានម្នាក់ទៀតក៏ស្គាល់បងម្នាក់ទៀតអត់ស្គាល់ទៀតខ្ញុំចាប់អស់សង្ឃឹមហងព្រោះអីបាទគេអត់ស្គាល់អញ្ចឹងមានបញ្ហាចឹងត្រូវតែមកចូលរួមឲ្យបានច្រើនចឹងខ្ញុំចង់ណែនាំខ្ញុំឈ្មោះផាណាបាទគ្រូផាណាគេហៅថាគ្រូផាណាបាទខ្ញុំធ្វើការភាកច្រើននៅក្នុងនាយកដ្ឋានដាំក្រមជំនុំនៅក្នុងក្រមជំនុំវិទ្យាថ្មីហើយខ្ញុំធ្វើដំណើរច្រើននៅតាមខេត្តយើងចុះទៅចឹងដូច្នេះហើយជាបងប្អូនអត់សូវបានឃើញហើយបានចូលរួមនៅក្នុងវេនហ្វាយបង្គំរបស់យើងពេលព្រឹកភាកច្រើនហើយការងារក៏អត់សូវពាក់ព័ន្ធនៅក្នុងទីក្រុងភ្នំពេញដែរបានជួយម្ដងម្កាលចឹងសូមជួយរាប់អានខ្ញុំផងបាទអញ្ចឹងហើយក៏សូមអធិស្ឋានដែរបើសិនជាខ្ញុំអត់ស្គាល់ឬក៏ដោយបច្ច័យណាមួយខ្ញុំភ្លេចឈ្មោះពពកគ្នាយើងច្រើនដែរអញ្ចឹងគ្រាន់តែចាំមុខបាទគ្រាន់តែសាយដាក់ក៏អត់អីដែរខ្ញុំសាយដាក់វិញប៉ុន្តែអត់ដឹងថាស្គាល់ឬក៏មិនស្គាល់ទេបាទនឹងជារឿងមួយបាទឥឡូវយើងចូលទៅអត្ថបទគម្ពីរទាំងអស់គ្នានៅក្នុងយូហានជាទីមរបស់យើងជាបាវចនាជាអត្ថបទគម្ពីរគោលរបស់យើងនៅក្នុងយូហានជំពូកទី14ខទី27សូមបើកទៅទាំងអស់គ្នាលោកអ្នកបងប្អូនយើងអាចអានបានជាមួយគ្នាបានទេតោះខ្ញុំរាប់1 13យើងអាននៅក្នុងយូហានជំពូកទី14ខទី27ទាំងអស់គ្នា1 2 3ខ្ញុំទុកសេចក្តីសុខសាន្តឲ្យអ្នករាល់គ្នាខ្ញុំផ្ដល់សេចក្តីសុខសាន្តរបស់ខ្ញុំឲ្យអ្នករាល់គ្នាសេចក្តីសុខសាន្តដែលខ្ញុំផ្ដល់ឲ្យនេះមិនដូចសេចក្តីសុខសាន្តដែលមនុស្សលោកឲ្យទេចូលកុំរន្ធត់ចិត្តកុំភ័យខ្លាចឲ្យសោះអេមែនសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំព្រះបិតាគុណអព្រគុណត្រង់ប្រងាយអព្រគុណព្រះអង្គនៅវេលាល្ងាចនេះព្រះអង្គដែលត្រង់បានរៀបចំប្រងាយទាំងព្រះបន្ទូលរបស់ព្រះអង្គទាំងពេលវេលាដែលយើងរួមប្រកបគ្នាដែលយើងអាចថ្វាយបង្គំសរសើរដំណើរព្រះអង្គម្ចាស់ព្រះអង្គនៅល្ងាចនេះគូនសូមអធិដ្ឋានព្រះអង្គហើយសូមមានព្រះបន្ទូលមកកាន់យើងព្រះអង្គតាមរយៈព្រះបន្ទូលដែលយើងនឹងសិក្សាជាមួយគ្នានៅក្នុងព្រះបន្ទូលរបស់ព្រះអង្គព្រះអង្គគូនអោប្រគុណទ្រង់គូនសូមអធិដ្ឋានទូថ្វាយពេលវេលាដែលយើងនឹងស្ដាប់ឮសិក្សាព្រះបន្ទូលជាមួយគ្នាដែលនៅក្នុងព្រះនាមនៃព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនសូមអន្ទះដៃសរសើរដំណើរព្រះអង្គម្ដងទៀតអេមែនហាឡេលូយ៉ាកាលពីសប្តាហ៍មុនយើងបានសិក្សាអំពីនិយមន័យនៃប្រធានបទរបស់យើងនិយាយអំពីសេចក្តីសុខសាន្តអេមែនហើយនៅវេនទី4របស់យើងនេះសប្តាហ៍មុនគឺលោកគ្រូសាមឌីមែនទេបាទលោកគ្រូសាមឌីបានចែកចាយដែលបានលើកឡើងច្រើនអំពីនិយមន័យអំពីសេចក្តីសុខសាន្តភាសាដើមទាំងអស់គ្នាហើយបងប្អូនមួយចំនួនក៏បានចេះប្រើភាសាហ្នឹងហើយអេមែននិយាយថាម៉េចសេចក្តីសុខសាន្តមានន័យថាម៉េច Shalom សូមនិយាយសូមងាកមកទៅរកគ្នានិយាយថា Shalom បាទយើងចេះភាសាហេប្រឺដែរតើហ្នឹងអេមែន Shalom និយាយឲ្យបានច្រើនកាន់តែល្អពពាក្យនេះជាពាក្យដែលយើងគួរនិយាយអេមែនថ្ងៃនេះយើងសិក្សាការប្រើពាក្យនឹងតិចនៅចុងក្រោយមេរៀនរបស់ខ្ញុំ
ចឹងយើងបានយល់អំពីពាក្យថា Shalom មែនទេជាភាសា Hebrew ណាទេចឹងគឺពាក្យសេចក្តីសុខសាន្តខ្ញុំចង់រំលឹកបន្តិចតកតងទៅនឹងអត្ថន័យមានន័យ2 3យ៉ាងដែលប្រើប្រាស់ច្រើននៅក្នុងការរស់នៅរបស់យើងនិយាយអំពីសេចក្តីសុខសាន្តតាមរយៈការស្រាវជ្រាវរបស់ខ្ញុំដែរសិក្សាគឺមានន័យស្រៀងស្រៀងគ្នាគឺពេលខ្លះគេប្រើថាមានន័យថាគ្មានការរំខានមែនទេ peaceful place អីចឹងទៅមានន័យថាគ្មានការរំខានស្ងប់ស្ងាត់គ្មានការរារាំងណាមានសេចក្តីសុខសាន្តមានភាពចម្រុងចម្រើនសបូរសបាយនឹងក៏យើងរាប់ថាជាសេចក្តីសុខសាន្តដែរមែនទេមែនអត់អេមែនរហូតដល់មានពាក្យមួយដែលគេនិយាយថាសម្រាកក្នុងសេចក្តីសុខសាន្តមែនទេភាសាខ្មែរព្រោះណាបាទល្អណាសម្រាកក្នុងសេចក្តីសុខសាន្តខ្ញុំនិយាយថាសម្រាកក្នុងសេចក្តីសុខសាន្តបាទភាសាអង់គ្លេសថា rip បាទ RIP បាទអញ្ចឹងភាសាអង់គ្លេសយើងទទួលយកបានទេភាសាខ្មែរយើងទទួលយកបានមែនទេមានណាគេមិនចង់សម្រាកក្នុងសេចក្តីសុខសាន្តអូយស្រួលតិចបាទមានអីហូបឆ្ងាញ់ឆ្ងាញ់គ្មានអ្នករំខានបាទស្ងាត់ស្ងៀមបាទល្អបាទញ៉ាំហើយគេងតែនៅក្នុង Facebook អត់បានទេបាទ Rest in Peace RIP ហ្នឹងតើកាលណាគេដាក់រូបថតមនុស្សម្នាក់ហើយដាក់អក្សរហ្នឹងហើយដាក់ពណ៌សខ្មៅមានន័យថាចប់ហើយបាទហើយយើងត្រូវ comment រូបទឹកភ្នែកហូរមកបាទហ្នឹងគឺរឿងដែលត្រឹមត្រូវដែលយើងត្រូវធ្វើមែនទេបាទយើងនិយាយអីមិនចេញទេបាទយើងឈឺចិត្តឆ្អឹតទ្រូងយើងសោកស្ដាយចឹងយើងគាត់ទៅដាក់ថាអីគេរូបទឹកភ្នែកចឹងមកអ្នកខ្លះទៀតគេដាក់រូបកាន់ទុកបាទខ្មៅអីបោពណ៌ខ្មៅអីចឹងមកចូលរួមសោកស្ដាយចឹងនៅក្នុងភាសាអង់គ្លេសគឺ rest in peace សម្រាប់ក្នុងសេចក្តីសុខសាន្តចឹងគេប្រើថាគេប្រើពីអ្នកដែលស្លាប់ទៅវិញបាទខ្មៅចឹងបើគេបកឲ្យចំហ្មងពីមុនមកគេនិយាយថាម៉េចអីគេសូមទៅឲ្យបានសុខតិភពឬក៏ទៅសុខតិភពទៅបានសុខចោះមែនទេប្រែខ្ញុំចង់ប្រាប់ថា rest in peace នេះបើអត់ស្គាល់ព្រះយេស៊ូវទេអត់ទទួលការសង្គ្រោះទេមិនប្រកាសថា rest in peace ទេអាមែនអត់ទួស្គាល់អត់មិនប្រកាសថា rest in peace ទេបាទលំបាកអាចលំបាកលើមុនទៀតបើយើងអត់ស្គាល់ព្រះយេស៊ូវអីមែនយើងអរព្រគុណព្រះអង្គយើងបានស្គាល់ព្រះអង្គហើយយើងពិតជាយើងដឹងថាយើងស្លាប់ទៅ RIP មែនអាមែនបាទមាន VIP ទេ RIP កុំឲ្យច្រឡំបាទមាន very important person ទេណាបាទមានអត្តន័យមួយទៀតនិយាយអំពីដែលយើងធ្លាប់ឮដែលគេប្រើនៅក្នុងនយោបាយនៅក្នុងប្រទេសនីមួយនីមួយគេនិយាយអំពីអីគេសន្តិភាពមែនទេសុខសន្តិភាពឬក៏សន្តិភាពគឺមានន័យថាគ្មានចំនួនមែនទេគ្មានសង្គ្រាមគ្មានការច្បាំងគ្មានការជជែកឆ្លោះគ្នាអីផ្សេងផ្សេងនៅរឿងអាក្រក់អាក្រក់កើតឡើងចឹងយើងគេរាប់ថាជាសេចក្តីសុខសាន្តឬក៏សេចក្តីសុខសន្តិភាពមែនទេបាទយើងរស់នៅយើងចង់បានសន្តិភាពមែនទេភាពដែលស្ងប់ដែលអត់មានសង្គ្រាមអត់មានកលយុគវឹកវរក្នុងប្រទេសផ្សេងផ្សេងចឹងវាច្រើនយើងឃើញអំពីនិមិត្តសញ្ញាដែលគេប្រើស្អីគេដែលនិមិត្តសញ្ញាសន្តិភាពគេប្រើរូបអីគេបាទអញ្ចឹងអាហ្នឹងយើងសិក្សាចំណេះដឹងទូទៅខ្លះបាទយើងលេងគ្នាមានព្រៀបសហើយមានអីទៀតមានតែព្រៀបសតទេមានអីខ្លះពេលខ្លះមានអីទៀតមានផ្កាអ្នកខ្លះទៀតអត់យល់គឺនឹងដាក់អីគេរូបនោះអត់យល់ដាក់ផ្កាហ្មងទៅបាទតែមានប្រវត្តិមានរឿងដើមរបស់គេអំពីរូប
ប្រៀបហើយប្រៀបនឹងមិនមែនប្រៀបខ្មៅប្រៀបប្រផេះប្រៀបក្រហមអីទេគឺប្រៀបសប្រៀបនឹងតសទៀតបាទប្រៀបសមានពំមេឃចាប់ពត់មេឃស្លឹកឈើឯណាបាទអ្នកខ្លះទៀតដាក់ផ្កាហ្មងវាល្អជាងតែពត់ original គឺដើមគឺមេឃឈើដែលបានចែងនៅក្នុងលោកកបាត់ចម្ពោះទី8ខទី10ដល់ខទី11មកជឿតបើកមើលចុះបាទយកអត់មាននៅក្នុងនេះទេដែលនិយាយនៅពេលមួយអលោកណូអេបាទព្រះជាម្ចាស់បានធ្វើឲ្យមានទឹកចំណុនលិចបាទផែនដីទាំងមូលហ្មងហើយគ្រួសារលោកណូអេគាត់បានសង់ទូកធំមួយបានប្រមូលនៅសត្វពាហនៈមកគូគ្រប់ប្រភេទដាក់ចូលក្នុងទូកធំរបស់គាត់ហ្នឹងហើយក៏ពេលមានទឹកចំណុនលិចមនុស្សស្លាប់អស់អញ្ចឹងទៅនៅសល់គ្រួសារគាត់បាទនៅលើទូកនឹងដែតលើទឹកនឹងដោយសារគាត់មានទូកដែលព្រះជាម្ចាស់ឲ្យសាងសង់លោកដល់ភ្លៀង40យប់40ថ្ងៃទឹកចន្ទលិចលើផែនដីទូករបស់គាត់បានអង្កលដល់ពេលកំណត់មួយព្រះជាម្ចាស់បានឈប់ឲ្យមានភ្លៀងឈប់ឲ្យមានប្រភពទឹកបិទប្រភពទឹកលែងហូរចេញមកទូករបស់គាត់ក៏រសាត់អណ្ដែតទៅជាប់នៅលើភ្នំអីគេភ្នំអារ៉ារ៉ាត់បាទសូមនិយាយថាអារ៉ារ៉ាត់បាទមានអារ៉ារឹកទេណាបាទអារ៉ារឹកអត់ទេអារ៉ារ៉ាត់បាទភ្នំអារ៉ារ៉ាត់មានន័យថារួចពីបដាសាណ៎អត្តន័យវាមានសេរីភាពឬក៏រួចពីបដាសាអញ្ចឹងគាត់ដែតទៅឲ្យប្រគុណរបស់ព្រះអង្គគាត់ទៅជាប់លើភ្នំអារ៉ារ៉ាត់ដែលមានន័យថារួចពីបដាសាអញ្ចឹងរហូតដល់គាត់ពេលមួយគាត់ដឹងថាចិត្តដល់ពេលវេលាព្រះអង្គអញ្ចឹងគាត់សាក់លបងបើកប្រអួចនៅក្នុងទូគាត់ទីសត្វទី1ដែលគាត់ប្រលែងទៅគឺប្រលែងសត្វក្អែកប្រលែងសត្វក្អែកទៅក្អែកហើរចុះហើរឡើងអីចឹងទៅបាទអត់ឃើញមកវិញអីផ្សេងផ្សេងដោយសារក្អែកវាចូលចិត្តស៊ីរបស់បាទកម្រងស៊ីខ្មោចអីផ្សេងផ្សេងដែលស្លាប់ដែលទឹកហ្នឹងចឹងវាលវលនឹងការងាររបស់គេហ្នឹងចឹងក៏លេងមកវិញចឹងដល់ទី2ទៀតគាត់បញ្ជូនសត្វព្រាបនេះសត្វព្រាបបញ្ជូនទៅព្រាបហើរចុះហើរឡើងអត់មានកន្លែងទំទេទឹកនៅច្រើនឡើយចឹងក៏ហើរត្រឡប់មកវិញហើយក៏គាត់បញ្ជូនទៅលើកទី2ហើរទៅបានពំណាមកទឹកក្រោយមកពំមេឃអូលីវមួយមេឃមកមកជួបគាត់វិញត្រឡប់មករកទូកចឹងប្រាប់លោកណូអេថាអូផែនដីមានទឹកស្រកមានដីហើយមានរុក្ខជាតិដែលលាស់មានស្លឹកនៅមានជីវិតរស់នៅជីវិតថ្មីមានក្តីសង្ឃឹមហើយមានសត្វព្រាបនឹងអញ្ចឹងក៏គេជនជាតិអ៊ីស្រាអែលគេយករូបនិមិត្តសញ្ញានឹងបង្ហាញថារូបសត្វព្រាបដែលពំស្លឹកអូលីវនឹងគឺមានន័យថានិមិត្តសញ្ញានៃភាពបរិសុទ្ធនៃសេចក្តីស្រឡាញ់នៃសេចក្តីសង្ឃឹមហើយនឹងសេចក្តីសុខសាន្តអេមែនចឹងក៏គេប្រើខ្ញុំគឿថាគេប្រើតគ្នាបើនៅក្នុងប្រវត្តិសាស្ត្រចិនគេប្រើព្រៀបហ្នឹងគឺធ្វើព្រៀបនាំសារបាទធ្វើសង្គ្រាមគេអត់មានអ៊ីមែលអត់មានទូរស័ព្ទអីទេអត់មានតេឡេក្រាមអីទេគេប្រើព្រៀបនាំសារតែបើគេដឹងគេបាញ់ព្រៀបហ្នឹងបានចប់ហើយបាទចឹងបានសារគេមើលបាច់ការទាំងអស់ហ្នឹងនិយាយពីរូបធនៈព្រៀបនេះជាចំណេះដឹងទូទៅចឹងនៅក្នុងព្រះគម្ពីរបានប្រាប់អំពីការដែលមាននៅជីវិតថ្មីមាននៅសេចក្តីសង្ឃឹមមាននៅសេចក្តីសុខសាន្តដែលតាក់ទងទៅនឹងព្រះវិញ្ញាណដ៏វិសុទ្ធដែលស្លឹកអូលីវដែលតំណាងឲ្យព្រេងព្រះវិញ្ញាណដ៏វិសុទ្ធដែលនាំមកនៅជីវិតដែលរស់នៅអេមែនដែលនាំនៅសេចក្តីសុខសាន្តបន្តចំណងជើងរបស់យើងនៅល្ងាចនេះបាទចំណងជើងរបស់ខ្ញុំនៅល្ងាចនេះគឺនិយាយអំពីព្រះគ្រីស្ទគឺជាប្រភពនៃសេចក្តីសុខសាន្តដ៏ពិតអេមែនសូមនិយាយទាំងអស់គ្នាព្រះគ្រីស្ទគឺជាប្រភពនៃសេចក្តីសុខសាន្តដ៏ពិតប្រាកដអេមែនអេមែនអត់អេមែនត្រឡប់ទៅអត្ថបទគម្ពីររបស់យើងវិញនៅក្នុងយ៉ូហានជំពូកទី14ខទី27លោកអ្នកបងប្អូន
្លាប់ទៅអត្ថបទគម្ពីរដើមរបស់យើងវិញដែលនិយាយអំពីសេចក្តីសុខសាន្តនៅក្នុងអត្ថបទគម្ពីរនេះមានពាក្យដែលសង្កត់ធ្ងន់គឺនិយាយអំពីសេចក្តីសុខសាន្តដែលព្រះអង្គបានប្រទានឲ្យអេមែនអ្នកណាជាអ្នកដែលមានព្រះបន្ទូលនេះគឺព្រះយេស៊ូវអេមែនព្រះអង្គមានព្រះបន្ទូលទៅកាន់ពួកសិស្សរបស់ព្រះអង្គដែលនៅពេលវេលាមួយដែលព្រះអង្គថាដឹងថាហៀបនឹងមានទុក្ខលំបាកនឹងមានបញ្ហាដែលធ្វើឲ្យពួកគេនឹងមានការជួចច្បល់មានការភ័យខ្លាចហើយព្រះអង្គមានព្រះបន្ទូលថានេះនៅខ្ញុំសូមផ្ដាំថាសេចក្តីសុខសាន្តដែលខ្ញុំឲ្យទៅអ្នករាល់គ្នាព្រះអង្គសង្កត់ធ្ងន់ទៅលើពាក្យសេចក្តីសុខសាន្តហើយព្រះអង្គក៏បានមានព្រះបន្ទូលចែកចេញជា2ផ្នែកទៀតសេចក្តីសុខសាន្តរបស់ព្រះអង្គសូមនិយាយថាសេចក្តីសុខសាន្តរបស់ព្រះគ្រីស្ទហើយនឹងសេចក្តីសុខសាន្តរបស់លោកីបាទរបស់លោកនេះនៅអត្ថបទគម្ពីរនឹងនិយាយថាលោកនេះអញ្ចឹងមានន័យថាសេចក្តីសុខសាន្តដែលបានផ្សេងបានពីប្រភពផ្សេងក្រៅពីព្រះយេស៊ូវអេមែនអញ្ចឹងគឺនៅក្នុងអត្ថបទគម្ពីរនេះបានបង្ហាញអំពីប្រភព2អំពីសេចក្តីសុខសាន្តទី1យើងដឹងប្រកាសពុទ្ធព្រះអង្គមានព្រះបន្ទូលចំសេចក្តីសុខសាន្តដែលមកពីព្រះយេស៊ូវអេមែនហើយមួយទៀតសេចក្តីសុខសាន្តដែលមកពីលោកនេះដែលគេទទួលបានពីប្រភពផ្សេងៗយើងចង់សិក្សាកន្លែងនឹងតិចដែរពីព្រោះយើងឃើញនៅក្នុងពិភពលោកមានមនុស្សច្រើនមានប្រទេសជាច្រើនដែលគេត្រូវចំណាយលុយដែលគេត្រូវប្រើប្រាស់ថវិកាប្រើប្រាស់ធនធានមនុស្សប្រើប្រាស់សម្ភារៈសពបែបសពយ៉ាងដែលអស់លុយចំណាយលុយច្រើនដើម្បីប្រយោជន៍ដើម្បីទទួលបាននៅសេចក្តីសុខសាន្តឬក៏សេចក្តីសុខសន្តិភាពអីមែនចឹងគេត្រូវប្រើប្រាស់ចឹងជាប្រភពដែលគេបង្កើតចេញពីលុយគេកសាងសេចក្តីសុខសាន្តអីផ្សេងៗហើយមានមនុស្សខ្លះទៀតក៏គាត់ប្រឹងធ្វើការប្រឹងរលុយកាក់មាសប្រាក់ប្រឹងធ្វើយ៉ាងណាឲ្យបានបុណ្យស័ក្តិកិត្តិយសដើម្បីឲ្យជីវិតរបស់គាត់មានអារម្មណ៍ថាគាត់មានសេចក្តីសុខសាន្តចឹងសេចក្តីសុខសាន្តរបស់គាត់ប្រភពមកពីថវិកាប្រភពមកពីការងារប្រភពមកពីបុណ្យស័ក្តិមកពីអំណាចដែលគាត់មានចឹងគាត់មានអារម្មណ៍ថាខ្ញុំមានសេចក្តីសុខសាន្តហើយហ្នឹងក៏នឹងជាប្រភពមួយហើយអ្នកខ្លះទៀតគាត់ព្យាយាមបាទធ្វើបុណ្យព្យាយាមប្រព្រឹត្តអំពើល្អធ្វើកិច្ចការសពបែបសពយ៉ាងដែលគាត់ត្រូវតែចំណាយដែលគាត់ត្រូវតែលះបង់ដើម្បីដែលគាត់យល់ថាធ្វើបែបហ្នឹងដើម្បីទទួលបាននៅសេចក្តីសុខសាន្តមែនទេចឹងគាត់ត្រូវធ្វើសពបែបសពយ៉ាងអ្នកខ្លះទៀតរហូតដល់គាត់ប្រើប្រាស់ឱសថប្រើប្រាស់ថ្នាំផ្សេងៗដែលនៅពេលដែលគាត់មានបញ្ហានៅពេលដែលគាត់កើតទុក្ខនៅពេលដែលគាត់តប់ប្រមល់ហើយគាត់ស្មុគស្មាញគាត់ឈានទៅដល់ការប្រើប្រាស់គ្រឿងញៀនប្រើប្រាស់ផ្សេងដើម្បីឲ្យគាត់មានអារម្មណ៍ធូរស្បើយអាមែនមានអារម្មណ៍សុខសាន្តមានអារម្មណ៍សុខស្រួលអ្នកខ្លះទៀតរហូតដល់គាត់ត្រូវតែមានទំនាក់ទំនងច្រើននៅជាមួយនឹងស្ត្រីជាច្រើនអ្នកជាមួយនឹងបុរសជាច្រើនអ្នកដើម្បីឲ្យជីវិតរបស់គាត់មានអារម្មណ៍ថាគាត់បានសេចក្តីសុខសាន្តបានពាក់នៅសេចក្តីសុខសាន្តយកមកពាក់អញ្ចឹងណាណាអ្នកខ្លះទៀតគាត់ជ្រើសរើសធ្វើការផឹកស៊ីផ្សេងផ្សេងជក់អីផ្សេងផ្សេងអញ្ចឹងដើម្បីឲ្យគាត់មានអារម្មណ៍ល្អមានអារម្មណ៍មានសេចក្តីសុខសាន្តប្រៀបដូចជាយើងទៅទិញអាវថ្មីនៅយកមកពាក់ដែលយើងអត់មុជទឹកសោះដែលយើងអត់សម្អាតខ្លួនហើយយើងទិញអាវយកមកពាក់ថ្មងតែនេះចឹងមើលគេមើលមករៀងក្រាន់បើមែនទេថ្មីល្អបើណៃយើងមានអារម្មណ៍យ៉ាងណាដែរបាទមានដំបូងមានអារម្មណ៍ល្អដែរមិនចឹងទេបាទអាវថ្មីពាក់បើណៃដល់យូរបន្តិចមានអារម្មណ៍ថាម៉េចអឺដោយអត់ស្រួលខ្លួនសោះបាទចឹងវាល្អទ្រាំឲ្យតែដល់ពេលតែចប់កម្មវិធីដឹងទៅនឹងមួយទឹកសម្អាតផ្សេងផ្សេងចឹងដូចគ្នាដែរសេចក្តីសុខសាន្តដែលគេព្យាយាមស្វែងរកពីប្រភពផ្សេងផ្សេងពីប្រភពលុយកថាវិការពិភពទ្រព្យសម្បត្តិប្រភពបុណ្យស័ក្តិអីផ្សេងៗកិត្តិយសគ
ឺជាប្រភពនៃជាសក្តីសុខសានគេពិតជាទទួលបានមែនបាទប្រកបបាទគេបានគេបានសុខកាលណាយើងមានលុយយើងសប្បាយចិត្តដែរណាយើងសុខសានហើយមានលុយអាចធ្វើអ្វីៗទាំងអស់តែអញ្ចឹងអ្នកខ្លះថាឲ្យតែមានលុយអាចជួលខ្មោចកិនម្សៅក៏បានដែរបាទក្នុងរឿងចិត្តណាជួលខ្មោចកិនម្សៅប៉ុន្តែដល់ពេលយើងស្លាប់បានអីមកជួយវិញបាទយើងយកលុយទៅជួយបានដែរដល់យើងស្លាប់អត់មានទេអញ្ចឹងមានន័យថាគ្មានទេมันอาจដូរបានទេអញ្ចឹងដូច្នេះគេស្វែងរកទៅតាមប្រភពផ្សេងៗគេទទួលបានប៉ុន្តែសក្តីសុខសានដែលគេបាននេះជាប្រភពដែលរីងស្ងួតជាប្រភពដែលមិននៅស្ថិតទេទេជាប្រភពដែលនឹងមានការប្រែប្រួលអញ្ចឹងដូច្នេះវាប្រៀបដូចជាយើងមានរបួសហើយយើងប្រើថ្នាំបំបត្តិការឈឺចាប់អញ្ចឹងណែថ្នាំស្ពឹកអញ្ចឹងអញ្ចឹងយើងប្រើបាទលេបទៅបាទជាតិថ្នាំវាសាយភាយមានប្រតិកម្មលើខ្លួនយើងបាត់ឈឺមែនទេដល់ពេលដល់អត់ជាតិថ្នាំមានអីមិនអត់ជាតិថ្នាំយើងឈឺទៀតរបស់យើងអត់ទាន់បានជាតិទេតើយើងមានការព្យាបាលមានការដាក់ថ្នាំតាមរបៀបត្រឹមត្រូវថ្នាំផ្សះផ្សេងៗដែលជាដែលចេញពីខាងក្នុងមកក្រៅវិញបានយើងជាពិតប្រាកដអីមែនយើងមិនគ្រាន់តែលេបថ្នាំទេអញ្ចឹងសក្តីសុខសានដែលយើងទទួលបានពីប្រភពផ្សេងៗដូចគេគ្រាន់តែបានតាមរយៈទេប៉ុន្តែដំណឹងល្អគឺមានសក្តីសុខសាននៅក្នុងព្រះយេស៊ូវអីមែនជាប្រភពដែលមិនចេះរីងស្ងួតជាប្រភពតែមានតែមួយគត់ដែលយើងអាចស្វែងរកបានហើយនៅស្ថិតអកលជានិច្ចអេមែនសូមអន្តះដៃសរសើរព្រះការព្រះអង្គហាឡេលូយ៉ាគឺមានដំណឹងល្អដោយសារព្រះអង្គហើយគឺជាប្រភពនៃសេចក្តីសុខសាន្តកាលណាយើងមានព្រះអង្គយើងមានសេចក្តីសុខសាន្តណាអេមែនអញ្ចឹងដូច្នេះវាធូរសម្រាប់ពេលខ្លះបើអ្នកដែលគេធូរធារជួនកាលគេថាំងដោយសារលុយនិងគេមានទំនុកចិត្តដោយសារថវិកាចុះប្រកបអ្នកក្រតើគាត់អាចស្វែងរកប្រភពនៃសេចក្តីសុខសាន្តមកពីកិត្តិយសនឹងបានទេមកពីមាសប្រាក់នឹងបានអត់មកពីលុយកាក់នឹងបានទេអត់បានទេព្រោះគាត់អត់មានហ្នឹងតើគាត់អាចទៅធ្វើអ្វីដែលល្អល្អឲ្យមាននឹងទទួលបានសេចក្តីសុខសាន្តគាត់គ្មានឱកាសទាំងអស់ក្រៅតែពីថាឲ្យតែបានគ្រប់ឲ្យតែបានឆ្អែតគឺបានសុខសាន្តហើយអេមែនអញ្ចឹងដូច្នេះដោយសារព្រះអង្គមានប្រគុណសម្រាប់មនុស្សគ្រប់គ្នាអញ្ចឹងទាំងអ្នកក្រទាំងអ្នកមានណាទាំងមនុស្សចាស់ទាំងក្មេងទាំងមនុស្សប្រុសមនុស្សស្រីអ្នកដែលមានចំណេះដឹងអ្នកដែលអត់សូវមានចំណេះដឹងឲ្យតែមានព្រះយេស៊ូវដែលជាប្រភពនៃសេចក្តីសុខសាន្តគឺគាត់បានសុខសាន្តណាអេមែនគឺអត់វាស់វែងជាមួយនឹងទ្រព្យសម្បត្តិអត់វាស់វែងជាមួយនឹងការអប់រំទេគឺវាស់ជាមួយនឹងព្រះយេស៊ូវតែយើងមានព្រះអង្គឬក៏អត់មានអេមែនអញ្ចឹងដូច្នេះមនុស្សគ្រប់គ្នាមានឱកាសនឹងទទួលបាននៅសេចក្តីសុខសាន្តដ៏ពិតប្រាកដហើយដែលនៅស្ថិតទេអកលជានិច្ចអេមែនទាំងអ្នកមានទាំងអ្នកក្រនេះគឺជាដំណឹងល្អដែលព្រះអង្គទ្រង់មានព្រះបន្ទូលសម្រាប់យើងអញ្ចឹងមានដល់ពេលមួយខ្ញុំចាំកាលនៅឆ្នាំ2005បាទ2005ខ្ញុំមកភ្នំពេញដំបូងខ្ញុំនឹងជាឆ្នាំដែលខ្ញុំបានស្គាល់ក្រុមជំនុំជីវិតថ្មីបានទទួលជឿលើព្រះយេស៊ូវអញ្ចឹងដំបូងខ្ញុំមករៀនភាសាអង់គ្លេសបាទបងស្រីចតួតមួយខ្ញុំគាត់ជូនមកគាត់ស្គាល់សាលាក្រមជំនុំជីវិតថ្មីដែលឥតគិតថ្លៃបាទរៀនភាសាអង់គ្លេសឥតគិតថ្លៃអញ្ចឹងគាត់ថាអូនណៃអត់សូវមានលុយមកវិខែតនៅមួយបងណែនាំសាលាអង់គ្លេសមួយកាលនោះបាទឥតគិតថ្លៃទេគាត់ផ្ញើកង់ម៉ូតូអស់តែ100ឬក៏200បានហើយមួយថ្ងៃឥឡូវអត់មានទេណាអញ្ចឹង200អញ្ចឹងក៏បានមករៀនជាមួយគាត់រហូតដល់សប្ដាហ៍នេះក៏អត់ទាន់ជឿព្រះដែរបើគាត់បែកទៅខេត្តផ្សេងៗណាហើយយកបាននៅមួយគ្នាបានមួយឆ្នាំនៅជាមួយគាត់អញ្ចឹងខ្ញុំមកពហិមកក្រុមជំនុំដំបងបាទយើងអ្នកខេត្តបាទយើង
យើងដឹងហើយអ្នកដែលនៅខេត្តដែលយើងរស់នៅទីក្រុងយើងមានអារម្មណ៍ម៉េចយើងមានអារម្មណ៍ឆ្ងាយពីគ្រួសារយើងអត់មានម៉ែឪយើងនៅជិតអត់មានបងប្អូនយើងអីផ្សេងផ្សេងយើងមកពីគ្រួសារក្រីក្រដែរអញ្ចឹងយើងមានអារម្មណ៍ថាយើងទន់ទាបហើយយើងរៀងអស់សង្ឃឹមហើយរៀងមានការពិបាកចិត្តមានការភ័យខ្លាចច្រើនអញ្ចឹងខ្ញុំមករៀនភាសាអង់គ្លេសខ្ញុំបានជួបមិត្តភ័ក្តិស្គាល់រាប់គេអ្នករៀនភាសាអង់គ្លេសខ្ញុំឃើញគេដូចល្អដូចមានទំនុកចិត្តណាគេក្លាហានគេមានអំណរគេមានសក្តីសង្ឃឹមគេចេះអង់គ្លេសអូជាភាសាគេចេះអង់គ្លេសមានអ្នកនៅនឹងដែរងាកហ្នឹងបាទគេចេះច្រើនណាមិត្តភក្តិខ្ញុំណានមុនគេចេះអូខ្ញុំអូយខ្ញុំអង្គុយលួចមើលតែគេទេបាទមើលគេទាំងធ្វើម៉េចក៏គេអញ្ចឹងណោះម៉េចក៏ក្រុមនេះមិញអ្នកទាំងអស់នេះកូនសិស្សទាំងអស់នេះមិនគេខុសពីខ្ញុំឆ្ងាយម្លេះមើលទៅដូចស្រួលដល់ហើយមើលទៅដូចមានអំណរមានសក្តីសង្ឃឹមដូចក្លាហានហ្មងដូចមានទំនុកចិត្តហ្មងដូចចេះហ្មងអញ្ចឹងខ្ញុំចង់បានអានឹងដែរខ្ញុំគិតក្នុងចិត្តខ្ញុំណាតែអត់ដឹងធ្វើម៉េចដល់ធ្វើម៉េចគេបានអញ្ចឹងព្រោះយើងក្រយើងមកយើងអត់មានអីទេអញ្ចឹងដូច្នេះយើងអត់ដែលចេះគិតអីវែងឆ្ងាយយើងអត់ដឹងទេអញ្ចឹងក៏បានស្គាល់គេអញ្ចឹងចិត្តមកតាមគេអញ្ចឹងគេក៏បានអញ្ជើញមកចូលរួមកម្មវិធីយុវជនបាទកាលនោះអត់មាន NGY ទេថ្ងៃសៅរ៍យើងមានគេហៅ Youth Party បាទការជប់លៀងយុវជនណាមចង់ចូលរួមក៏លើសអូចំណងជើងការជប់លៀងកាលនោះយុវជនរៀងអត់ឃ្លានបាទនៅក្រីក្រមែនអត់បាទកាលមុនខ្ញុំទៀតអត់ឃ្លានយ៉ាងហ្នឹងទៀតអ្នកមកកម្មវិធីយុវជនទៅវិញមកវិញរៀងផតទៅវិញកប៉ោប៉ោកហ្មងបាទផ្លែឈើនំហ្នឹងដាក់ឲ្យពេញពេញហ្មងទៅវិញអូហេតុតែគ្នាអត់ឃ្លានណាឥឡូវអីគេមិនហូបទេផ្លែឈើអីណាខ្វាយអីណាបានគេទៅរកឃើញបាទឥឡូវគ្រាន់តែទឹកក្រូចអីចឹងអត់បានទេកាលមុនអូបាទពោះឡើងចង់អាយះពោះចង់បាយទេបាទព្រោះយើងមានការប្រកបផ្សេងផ្សេងចឹងមកចូលរួមគេបានសប្បាយបានហូបចុកមួយនឹងគេចឹងក៏ចាប់ផ្ដើមទទួលបាននៅគេហៅថាការសក្តីស្រឡាញ់ទទួលបានការរាប់អានហើយប្រហែលខែក្រោយមកអត់ដឹងថាខ្លួនឯងជឿលើព្រះយេស៊ូវពីកាលដល់ពេលគេសួរថាមកវិហារមកអីចឹងពេលខ្លះយើងភ្លេចតែតាអត់ដឹងថាយើងជឿពីកាលចឹងយើងចាប់ផ្ដើមខ្ញុំចាប់ផ្ដើមមកចូលរួមមួយគេថ្ងៃអាទិត្យបាទបន្ទាប់ពីថ្ងៃសៅរ៍ហើយគេក៏អញ្ជើញចូលរួមថ្ងៃអាទិត្យហើយចូលរួមក្រុមតូចកាលនោះមានគ្រូមានមានអីដែរគ្រូមានក្រុមតូចមុនខ្ញុំបាទចូលរួមមួយក្រុមពួកគាត់ផ្សេងផ្សេងចឹងក៏បានជឿព្រះរហូតមកដល់សប្តាហ៍ថ្ងៃនេះមកអេមែនចឹងក៏មានបទពិសោធន៍នៅសក្តីសុខសាននៅប្រពរព្រះដែលបានប្រទានឲ្យព្រះដែលបានដឹកនាំរហូតមកដល់សប្តាហ៍ថ្ងៃនេះអេមែននឹងសម្រាប់ជាទីបន្ទាល់រឿងរបស់ខ្ញុំត្រឡប់មកវិញតោះយើងមើលនៅក្នុងអេសាយអត្ថបទគម្ពីរអេសាយដែលនិយាយអំពីព្រះអង្គផ្ទាល់ព្រះអង្គព្រះយេស៊ូវគ្រីស្ទបាទនៅក្នុងអេសាយជំពូកទី9ខទី6ត្បិតមានព្រះរាជបុត្រមួយអង្គប្រសូតមកសម្រាប់យើងព្រះជាម្ចាស់បានប្រទានព្រះបុត្រាមួយអង្គមកយើងហើយបុត្រនោះទទួលអំណរអំណាចគ្រប់ទទួលអំណាចគ្រប់គ្រងគេនឹងថ្វាយព្រះនាមថាព្រះទី1គឺព្រះដ៏គួរស្ញើចសរសើរព្រះប្រកបដោយប្រាជ្ញាញាណទី2ដ៏មានឫទ្ធានុភាពព្រះបិតាដ៏មានព្រះជន្មគង់នៅអស់កលជានិច្ចព្រះអង្គម្ចាស់ជាព្រះអង្គម្ចាស់នៃសេចក្តីសុខសាន្តអេមែននេះឃ្លាចុងក្រោយដែលខ្ញុំចង់លើកឡើងលោកអេសាយនិយាយពីព្រះយេស៊ូវរឿងពេត្រុសអើយឆាប់ចុះមកកន្លែងនេះជាកន្លែងរបស់សាខេទេបាទ
រួចខ្លួននឹងរឿងគូកុមារកាលជំនាន់មុនបាទអញ្ចឹងលោកអេសាយគាត់បានថ្លែងពីព្រះបន្ទូលសន្យាអំពីព្រះរាជបុត្រាគឺព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គនឹងប្រសូតមកហើយព្រះបិតាប្រទាននាមដែលមាន3 4ហ្នឹងដែលបានរៀបរាប់ប៉ុន្តែនាមមួយដែលសំខាន់បំផុតនោះគឺនិយាយអំពីអីគេព្រះអង្គជាព្រះអង្គម្ចាស់ជាព្រះអង្គម្ចាស់នៃសេចក្តីសុខសាន្តសូមនិយាយថាព្រះអង្គម្ចាស់នៃសេចក្តីសុខសាន្តភាសាអង់គ្លេសថា Prince of Peace សូមនិយាយថា Prince of Peace អង្គម្ចាស់មានន័យថាព្រះរាជបុត្រណា Princess មានន័យថាម្ចាស់ស្ត្រីអញ្ចឹងនិយាយអំពីព្រះអង្គម្ចាស់នៃសេចក្តីសុខសាន្តដែលជានាមរបស់ព្រះអង្គចឹងដូច្នេះគឺជានាមដែលបង្ហាញអំពីទួលនីតិរបស់ព្រះយេស៊ូវដែលនឹងយាងមកលើផែនដីដើម្បីសង្គ្រោះដល់មនុស្សលោកដែលព្រះអង្គនាំនៅការផ្សះផ្សាសូមនិយាយថាផ្សះផ្សាចឹងគឺសុខសាន្តនេះសន្តិភាពមានន័យថាផ្សះផ្សាផ្សះផ្សាជាមួយអ្នកណាគេចឹងព្រះអង្គគឺជាអ្នកដែលផ្សះផ្សាមនុស្សដែលមានបាបនេះដែលបែកចេញពីព្រះជាម្ចាស់ដែលខ្វះមកដល់សេរីល្អដែលរាប់ថាជាមនុស្សមានបាបនេះឲ្យបានជានាជាមួយអ្នកណាគេជាមួយឯព្រះវរបិតាវិញអេមែនអញ្ចឹងដើម្បីមានទំនាក់ទំនងជាមួយគ្នាដើម្បីឲ្យយើងបានសុចរិតនៅចំពោះព្រះភ័ក្រព្រះបិតាអញ្ចឹងព្រះអង្គបានផ្សះផ្សាហើយព្រះអង្គក៏មាននីតិនាំនៅសេចក្តីសុខសាន្តអស់អ្នកដែលបានជឿអស់អ្នកដែលបានទទួលព្រះអង្គនោះនឹងបានសេចក្តីសុខសាន្តព្រះអង្គក៏បាននាំនៅជីវិតយ៉ាងពេញបរិបូរណ៍អេមែនព្រះអង្គបាននាំជីវិតយ៉ាងពេញបរិបូរណ៍នៅក្នុងយ៉ូហានជំពូកទី10ខ10នៅឃ្លាចុងក្រោយបានចែងថារីឯខ្ញុំមកដើម្បីអីគេប្រទានផ្ដល់ជីវិតឲ្យអ្នកជាជីវិតដែលពេញបរិបូរណ៍អេមែនអញ្ចឹងគឺជាទួលនីតិរបស់ព្រះអង្គជាព្រះអង្គម្ចាស់នៃសេចក្តីសុខសាន្តដែលបំពេញឲ្យយើងនៅជីវិតពេញបរិបូរណ៍ព្រះអង្គក៏បាននាំនៅសេចក្តីស្រឡាញ់អេមែនជាសេចក្តីស្រឡាញ់របស់ព្រះវរបិតាបានបង្ហាញតាមរយៈព្រះយេស៊ូវនឹងហើយគឺជាតួអង្គដែលបានសម្ដែងអំពីព្រះហឫទ័យស្រឡាញ់ដូចក្នុងយ៉ូហាន 3:16 អញ្ចឹងព្រះអង្គបាននាំសេចក្តីស្រឡាញ់នាំសេចក្តីអំណរនិងនាំសេចក្តីសង្ឃឹមអេមែនចឹងជារួមមកគឺមានសេចក្តីសុខសាន្តនៅក្នុងព្រះយេស៊ូវគ្រីស្ទអេមែនមួយទៀតនៅក្នុង2ថេសាឡូនីកជំពូក3:16បងប្អូនពេលយើងសិក្សាបទគម្ពីរយើងសង្កេតឃើញថាមានលេខមួយចំនួនឬក៏បទគម្ពីរមួយចំនួនដែលគួរឲ្យចាប់អារម្មណ៍តែយើងអាចចងចាំណានេះយកអត់ទាន់បាននៅ2ថេសាឡូនីកជំពូក3:16ដែលយើងចាំ3ណាបងក៏ថាយ៉ូហាន3:16ណា3:16ហ្នឹងលេខល្អលេខអត្តបទគម្ពីរសិនល្អមានមួយទៀត2ធីម៉ូថេជំពូក3ខ16ក៏ល្អដែរនេះយើងបើកមើលទៅយើងចង់ដឹងយើងបើកមើលដែលជាមានលេខដូចគ្នាណានៅល្ងាចនេះយើងមើលនៅក្នុង2ធីម៉ូថេជំពូកទី3ខទី16បានចែងថាម៉េចសូមព្រះអង្គម្ចាស់ជាប្រភពនៃសេចក្តីសុខសាន្តប្រទានសេចក្តីសុខសាន្តគ្រប់ប្រការមកបងប្អូនគ្រប់វេលាអេមែនអរអ្នកដែលទទួលនិយាយថាអេមែនសូមព្រះអង្គម្ចាស់គង់ជាមួយបងប្អូនទាំងអស់គ្នាអេមែនយើងទទួលនេះជាពាក្យដែលលោកពូលគាត់សរសេរនៅឃ្លាចុងក្រោយនៅសេចក្តីបញ្ចប់នៅក្នុងសម្បត្តិរបស់គាត់ពីធីម៉ូថេគាត់បានលើកឡើងអំពីព្រះគ្រីស្ទដែលជាប្រភពនៃសេចក្តីសុខសាន្តយើងមើលមួយទៀតនៅក្នុងរ៉ូមជំពូកទី14ថ្ងៃនេះយើងមានអត្ថបទគម្ពីរច្រើនលោកអ្នកបងប្អូនយើងបានសិក្សារ៉ូមជំពូកទី14ខទី17បានចែងថាត្បិតព្រះរាជរបស់ព្រះជាម្ចាស់មិនមែនអាស្រ័យលើការផឹកស៊ីនោះទេបងប្អូននិយាយថាអេមែនដូចស្ងាត់ដល់ហើយអត់សូវអត់យល់ព្រមទេ
អត់យល់ព្រមយល់ព្រមឯងកំពីមិនមែនជាពាក្យរបស់ខ្ញុំទេណាបាទអញ្ចឹងសុំម្ដងទៀតសុំម្ដងទៀតបាទដូចស្ងាត់ពេកសុំម្ដងទៀតត្បិតព្រះរាជរបស់ព្រះជាម្ចាស់មិនមែនអាស្រ័យលើការផឹកស៊ីនោះទេបាទហ្នឹងបាទល្អបាទល្អណាស់បាទល្អណាស់គឺអាស្រ័យលើសេចក្តីសុចរិតអេមែនសេចក្តីសុខសាន្តនឹងអំណរដែលមកពីព្រះវិញ្ញាណដ៏វិសុទ្ធអេមែនសូមផ្ទះដៃសរសើរដល់ការផងហាឡេលូយ៉ានឹងគឺជាគោលការណ៍គ្រឹះទាំង3នៅគុណភាពទាំង3ឬក៏គុណតម្លៃតម្លៃស្នូលនៅក្នុងព្រះរាជរបស់ព្រះអង្គគឺ3ខាងក្រោមនឹងសំខាន់ណាស់ឯខាងលើវិញក៏សំខាន់ដែរប៉ុន្តែចាំក្រោយអេមែនក្រោយមិនគឺនៅក្នុងម៉ាថាយចំពុកទី6:33បានចែងថាចូលស្វែងរកព្រះរាជរបស់ព្រះជាម្ចាស់និងសេចក្តីសុចរិតរបស់ព្រះអង្គជាមុនសិននោះអីគេអ្វីអ្វីផ្សេងទៀតការហូបចុកមកហូបអាហារសំលៀកបំពាក់ថវិកាអីហ្នឹងមកតាមក្រោយអាមែនបានព្រះអង្គជាមុនសិនមានព្រះយេស៊ូវជាមុនសិនអីមែនដែលជាប្រភពនៃសេចក្តីសុខសាន្តបើយើងបានប្រភពហើយយើងយកពេលណាក៏បានដែរអីមែនយើងបូមពេលណាក៏បានដែរអត់ចេះរីងស្ងួតអត់ចេះខូចខាតអត់ចេះបាត់បង់ទេអេមែនអញ្ចឹងគឺជាកន្លឹះគឺជាគោលសំខាន់3នៅក្នុងព្រះរាជរបស់ខ្ញុំចង់បញ្ជាក់នៅក្នុងអត្ថបទកាពីនេះបន្តិចទី1ដែលនិយាយអំពីសេចក្តីសុចរិតគឺសំដៅទៅលើព្រះវរបិតាអេមែនគឺជាសេចក្តីសុចរិតគឺការសង្គ្រោះយើងបានជានីយើងបានត្រឹមត្រូវនៅចំពោះព្រះបិតាយើងបានរួចពីបាបទី2ពីសេចក្តីសុខសាន្តគឺចង់សម្ដៅទៅលើអ្នកណាគេគឺព្រះរាជបុត្រាគឺព្រះយេស៊ូវគ្រីស្ទដែលជាតួអង្គជាព្រះអង្គម្ចាស់នៃសេចក្តីសុខសាន្តអីមែនឯចុងក្រោយនេះនិយាយអំពីអំណរដែលមកពីអីគេមកពីព្រះវិញ្ញាណដ៏វិសុទ្ធអីមែនដែលជាផលផ្លែអញ្ចឹងរួមទាំង3ព្រះរាជរបស់ព្រះអង្គមានព្រះបិតាព្រះរាជបុត្រាហើយនិងព្រះវិញ្ញាណដ៏វិសុទ្ធអីមែនដែលបានសម្ដែងអង្គទ្រង់ជា3អង្គនៅក្នុងអត្ថបទគម្ពីរនេះអីមែនអេមែនឥឡូវយើងចូលដល់ចំណុចសំខាន់របស់យើងថាតើលោកគ្រូបានចែកចាយអំពីនិយមន័យនៃសេចក្តីសុខសាន្តបានច្រើនហើយបានយល់ឥឡូវខ្ញុំចង់សួរថាតើខ្ញុំធ្វើយ៉ាងម៉េចដើម្បីអាចទទួលបាននូវសេចក្តីសុខសាន្តអេមែនខ្ញុំជឿថាមានសំណួរនេះនៅក្នុងចិត្តរបស់យើងបាទបងប្អូននៅទីនេះមានចំណុច3យ៉ាងដែលយើងអាចទទួលនូវសេចក្តីសុខសាន្តជារបៀបដែលយើងអាចទទួលសេចក្តីសុខសាន្តពីព្រះអង្គទី1ទទួលជឿលើព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងហើយជាព្រះសង្គ្រោះគឺមានន័យយើងថ្វាយជីវិតយើងទទួលជឿលើព្រះអង្គហើយយើងចាប់ផ្ដើមមានទំនាក់ទំនងជាមួយព្រះអង្គនោះយើងមានសេចក្តីសុខសាន្តណាស់អេមែននឹងគឺជាចំណុចសំខាន់ទី1ដែលយើងត្រូវឆ្លងកាត់ឆ្លងផុតយើងទទួលជឿលើព្រះអង្គដើម្បីបានសេចក្តីសុខសាន្តបានព្រះយេស៊ូវគ្រីស្ទហើយសេចក្តីសុខសាន្តនេះអត់ប្រាកដដូចពីមុនទេដែលយើងធ្លាប់ទៅរកពីប្រភពផ្សេងផ្សេងតោះឡើយយើងធ្វើការនឿយហត់ដូរលុយបានច្រើនបានបើអត់មានលុយអត់បានអញ្ចឹងប្រាកដដល់នេះយើងត្រូវចំណាយត្រូវប្រើប្រាស់ប៉ុន្តែនៅក្នុងសេចក្តីសុខសាន្តក្នុងព្រះយេស៊ូវគ្រាន់តែជឿនោះយើងនឹងទទួលបានអេមែនដោយឥតគិតថ្លៃទេអត់បាច់បង់ថ្លៃអញ្ចឹងទាំងអ្នកក្រទាំងអ្នកមានអ្នកតូចអ្នកធំយើងអាចទទួលបានទាំងអស់អត់មានលក្ខខណ្ឌអីទេបងប្អូនឯសេចក្តីសុខសាន្តប្រភពផ្សេងត្រូវតែមានលក្ខខណ្ឌបាទត្រូវតែបង់ថ្លៃត្រូវតែត្រៃចាយវាអញ្ចឹងទី1យើងត្រូវជឿទី2កាលណាយើងបានជឿព្រះអង្គហើយយើងរស់នៅជីវិតដែលពោពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធ
អនុញ្ញាតឲ្យព្រះវិញ្ញាណដ៏វិសុទ្ធធ្វើការយើងរស់នៅយើងដើរយើងស្ដាប់ប្រកបយើងបំពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធដែលបទគម្ពីរនៅក្នុងម៉ាឡាគីជំពូក5ខ22បានចែងអំពីផលផ្លែទាំង9កាលណាដែលយើងបានពពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធយើងមានផលផ្លែទាំង9ក្នុងនោះមាន1ដែលនិយាយអំពីសេចក្តីសុខសាន្តអេមែនកាលណាយើងបានពពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធជីវិតរបស់យើងមានសេចក្តីសុខសាន្តណាអេមែនយើងបានមកអូតូម៉ាទិចគឺមានផ្លែនៅក្នុងហ្នឹងយើងបានបេះហូបហើយកាលណាតើការមានផ្លែទុំបានផលយើងបានបេះហូបចឹងជីវិតរបស់យើងមាននៅសេចក្តីសុខសាន្តទី3បើយើងចង់បានយើងសុំព្រះអង្គទៅអេមែនព្រះអង្គមានព្រះហត្ថទ័យទលាយព្រះអង្គមានព្រះបន្ទូលអ្នកដែលខ្វះប្រាជ្ញាខ្វះអីក៏ដោយឲ្យតែខ្វះចូលទូសុំព្រះអង្គព្រះអង្គនឹងប្រទានឲ្យដោយឥតសំចាយទេដោយឥតកំណាញ់ទេអេមែនចឹងមាន3ចំណុចនេះជាចំណុចដែលសាមញ្ញធម្មតាដែលយើងអាចយកទៅអនុវត្តដែលយើងចង់ទទួលនៅសេចក្តីសុខសាន្តអត្ថបទគម្ពីរមួយទៀតនៅក្នុងម៉ាថាយនេះជាព្រះហត្ថទ័យរបស់ព្រះអង្គផ្ទាល់ម៉ាថាយជំពូកទី11ខទី28ដល់30យើងចាំហើយយើងបានសិក្សាច្រើនយើងក៏ចូលចិត្តបងប្អូនភាគច្រើនខ្ញុំក៏ចូលចិត្តអត្ថបទគម្ពីរនេះជាព្រះបន្ទូលសន្យាហើយខ្ញុំសូមបកស្រាយអំពីសេចក្តីសុខសាន្តនៅក្នុងអត្ថបទគម្ពីរនេះដែលបានចែងថាម៉េចអស់អ្នកដែលនឿយហត់និងមានបន្ទុកធ្ងន់អើយអេមែនអញ្ចឹងសរុបសេចក្តីមកអញ្ចឹងមានន័យថាអស់អ្នកដែលគ្មានសេចក្តីសុខសាន្តអើយតើកាលណាយើងនឿយហត់យើងមានបន្ទុកធ្ងន់យើងអស់សង្ឃឹមមានន័យថាយើងអត់មានសេចក្តីសុខសាន្តទេព្រះអង្គអញ្ចឹងដូច្នេះព្រះអង្គមានព្រះបន្ទូលថាម៉េចចូលមករកខ្ញុំឲ្យអ្នករកគ្នាបានសម្រាកមិនមែន rest in peace បាទ OIP បាទក្នុងនេះអាចចូលអញ្ចឹងដែរបើយើងស្លាប់ទៅយើងទៅជួបព្រះអង្គយើងបានសម្រាកប៉ុន្តែយើងរស់នៅក្នុងជីវិតយើងរស់នៅយើងបម្រើព្រះអង្គព្រះអង្គក៏សព្វអតីឲ្យយើងបានសម្រាកដែរអេមែនអីមែនមិនមែនឲ្យយើងរស់នៅក្រោមបន្ទុកក្រោមសម្ពាធទេចូលយកនឹមរបស់ខ្ញុំមកដាក់លើអ្នករាល់គ្នាហើយរៀនពីខ្ញុំទៅអ្នករាល់គ្នាមុខជាបានស្ងប់ចិត្តមិនខានអីមែននេះកន្លែងស្ងប់ចិត្តនឹងគឺមានន័យថាម៉េចមានសេចក្តីសុខសាន្តមិនខានអីមែនត្បិតខ្ញុំស្លូតនឹងមានចិត្តសុភាពតទៀតអូនខទី30នឹមរបស់ខ្ញុំស្រួលហើយបន្ទុកដែលខ្ញុំដាក់លើអ្នករាល់គ្នាក៏ស្រាលដែរអេមែនសរុបជារួមព្រះអង្គមានព្រះបន្ទូលថាអស់អ្នកដែលត្រូវការសេចក្តីសុខសាន្តអើយចូលមករស់ខ្ញុំនោះខ្ញុំនឹងប្រទានសេចក្តីសុខសាន្តឲ្យអ្នករាល់គ្នាអេមែនសូមទានដៃសរសើរដល់ការព្រះអង្គហាឡេលូយ៉ាអេមែនអេមែននៅពេលដែលយើងមានសេចក្តីសុខសាន្តតើមានអីកើតឡើងនៅក្នុងជីវិតរបស់យើងលទ្ធផលនៃសេចក្តីសុខសាន្តអូខ្ញុំបានទទួលហើយឥឡូវនេះតើនឹងមានអីកើតឡើងនៅក្នុងទម្រុកដំណាំជំពូកទី1លោកអ្នកបងប្អូនបាទយើងបានសិក្សាយើងយល់អត្ថបទគម្ពីរនេះបានចែងនៅក្នុងខ3យ៉ាងច្បាស់ចែងថាម៉េចអ្នកនោះប្រៀបបាននឹងដើមឈើដុះនៅក្បែរផ្លូវទឹកដែលផ្ដល់ផលផ្លែតាមរដូវកាលហើយមានស្លឹកមិនចេះស្លោកស្រពោនអ្វីៗដែលគាត់ធ្វើសុទ្ធតែបានចម្រុងចម្រើនទាំងអស់ហាឡេលូយ៉ាអេមែនផលនៃសេចក្តីសុខសាន្តដែលយើងទទួលបានដែលព្រះអង្គមានព្រះបន្ទូលសន្យាអេមែនបន្ទាប់ពីយើងបានទទួលសេចក្តីសុខសាន្តហើយលោកអ្នកបងប្អូនយើងស្គាល់ព្រះអង្គដែលជាប្រភពយើងទទួលសេចក្តីសុខសាន្តព្រះហត្ថទ័យរបស់ព្រះអង្គព្រះអង្គក៏ត្រាស់ហៅយើងធ្វើជាភ្នាក់ងារដែលចែកចាយសេចក្តីសុខសាន្តដែរអេមែនភ្នាក់ងារផ្នែកលក់សេចក្តីសុខសាន្តអេមែន
លក់នេះមិនមែនលក់ទេយើងលក់ដែរអត់គិតថ្លៃចាយដែរអត់គិតថ្លៃថាលក់អានឹងខុសលក់មានន័យថាត្រូវតែយកលុយតែចាយចាយដែរអត់គិតថ្លៃអីមែនដល់យើងមើលតិចយើងមើលនៅក្នុងលូកាជំពូកទី10អំពីការត្រហៅដែលយើងជាភ្នាក់ងារនៃសេចក្តីសុខសាន្តលូកាជំពូកទី10ខទី5ដល់ខទី16នេះជាព្រះបន្ទូលរបស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គបង្គាប់ទៅសាវករបស់ព្រះអង្គពេលអ្នករស់គ្នាចូលទៅក្នុងផ្ទះណាមួយមុនដំបូងត្រូវពោលថាសូមព្រះជាម្ចាស់ប្រទានសេចក្តីសុខសាន្តដល់មនុស្សនៅក្នុងផ្ទះនេះក្នុងភាសាអង់គ្លេសភាសាដើមគេថា Shalom និយាយតាមមួយម៉ាត់ហ្នឹងដល់បកខ្មែរបកមួយដឹកទៀតបាទវិញបាទនៅក្នុងដោយសាវកយើងវិញអញ្ចឹងគឺនៅក្នុងភាសាដើមថានៅពេលដែលទៅដល់ផ្ទះគេគាត់និយាយថា Shalom សូមនិយាយថា Shalom បាទសូមបាយរស់គ្នានិយាយថា Shalom បាទនឹងប៉ុណ្្នឹងសិនឥឡូវយើងមើលតទៅមុខទៀតនិយាយថាសេចក្តីសុខសាន្តកើតមានដល់ផ្ទះនោះបើផ្ទះនោះមានមនុស្សណាចូលចិត្តសេចក្តីសុខសាន្តគេនឹងបានសុខសាន្តអាមែនបើគេចូលចិត្តមានអ្នកគេទទួលយកបាទគេយល់ព្រមដោយពាក្យដែលអ្នករាក់ដោយពាក្យអ្នករាល់គ្នាជាមិនខានបើគ្មានអ្នកណាចូលចិត្តសេចក្តីសុខសាន្តទេណាសេចក្តីសុខសាន្តនឹងវិលត្រឡប់មករកអ្នករាល់គ្នាវិញអេមែនអេមែនខ្ញុំចូលចិត្តណាខ្ញុំចូលចិត្តអត្តវត្តកម្ពីនេះហេតុអីបាទអញ្ចឹងបើយើងប្រាប់គេឬក៏យើងនិយាយសាឡូមទៅគេទទួលអញ្ចឹងបានទៅរហូតតែបើគេអត់ទទួលខ្ញុំបាយចិត្តបាទបើអត់ទទួលវាឡងមកយើងវិញបាទអញ្ចឹងបាទអត់ទទួលគេច្រើនខ្ញុំបានច្រើនព្រោះបងមានប្រទូលថាឡងឡងមិនដូចយើងបោះអញ្ចឹងជះមកយើងវិញអញ្ចឹងបានលើយើងហូតហើយឲ្យគេអត់រួមមកលើខ្ញុំព្រោះព្រះអង្គឲ្យមកហើយព្រះអង្គថាឲ្យខ្ញុំយកចែកឲ្យគេហើយបើគេអត់ត្រូវការបងមានប្រទូលបើគេអត់ត្រូវការត្រឡប់មកខ្ញុំវិញអញ្ចឹងយើងអោហ៎យើងជាភ្នាក់ងារនៃការចែកចាយសេចក្តីសុខសាន្តអញ្ចឹងអត់បញ្ហាទេអ្នកខ្លះបាក់ទឹកចិត្តអូហេតុអីបងគេមិនជឿហេតុអីបានផ្សាយទៅគេស្ដីឲ្យគេបដិសេធអត់អីទេកូនបើគេបដិសេធបានមកលើយើងវិញហើយអាមែនអញ្ចឹងដឹងថាធួយើងបាទតែបើគេទទួលនឹងគេបានយកអត់សូវចំណេញទេបាទនិយាយលេងអញ្ចឹងគឺព្រះអង្គមានរូបតដល់នឹងឡងត្រឡប់មកយើងវិញគឺនិយាយពីការផ្សាយដំណឹងល្អអីមែននៅមួយទៀតនៅក្នុងអេពីសូតជំពូក6ខ15នេះគូគ្នាជំពូកអេពីសូតជំពូក6ខ15បានចែងអំពីគ្រឿងសាស្ត្រាវុធដែលមានមួយនៅក្នុងចំណោមនោះគឺនិយាយអំពីនៅក្នុងអេពីសូតជំពូក1ខ15បានចែងនិយាយអំពីអត់មាននៅក្នុងស្លាយយើងទេនិយាយពីការដែលយើងយកចិត្តប្រុងប្រៀបផ្សាយដំណឹងល្អអំពីសេចក្តីសុខសាន្តមកធ្វើជាស្បែកជើងពាក់អេមែនអញ្ចឹងយើងពាក់ដើម្បីចេញដំណើរផ្សាយដំណឹងល្អនាំសេចក្តីសុខសាន្តអេមែននេះហើយគឺជាការត្រាស់ហៅសម្រាប់អ្នកជឿគ្រប់គ្នាអស់អ្នកដែលទទួលបទពិសោធន៍អំពីសេចក្តីសុខសាន្តទូបទពិសោធន៍អំពីប្រពរអំពីព្រះគ្រីស្ទដែលជាប្រភពនៃសេចក្តីសុខសាន្តហើយព្រះអង្គក៏គប់ហាតីត្រាស់ហៅត្រាស់បង្គាប់ឲ្យយើងចេញទៅចែកចាយសេចក្តីសុខសាន្តបន្តអេមែនផ្សាយដំណឹងល្អឲ្យគេទទួលបទពិសោធន៍ដល់គេទទួលយកព្រះនៃសេចក្តីសុខសាន្តនៅដាក់នៅក្នុងជីវិតរបស់គេអញ្ចឹងសរុបមកគឺព្រះយេស៊ូវគ្រីស្ទព្រះអង្គផ្ទាល់គឺជាប្រភពនៃសេចក្តីសុខសាន្តអេមែនជាប្រភពដែលមិនចេះរីងស្ងួតដែលមិនចេះប្រែប្រួល
ហើយតែងតែផ្ដល់ឲ្យយើងគ្រប់ពេលវេលាហើយយើងគ្រប់គ្នាយើងត្រូវការសេចក្តីសុខសាន្តអីមែននៅក្នុងជីវិតរបស់យើងមនុស្សគ្រប់គ្នាទាំងអ្នកមិនជឿទាំងអ្នកជឿយើងតែងតែត្រូវការសេចក្តីសុខសាន្តជានិច្ចអញ្ចឹងបើយើងត្រូវការយើងទៅណាយើងទៅរកប្រភពឯណាគឺព្រះយេស៊ូវគ្រីស្ទអីមែនបងប្អូនបានបន្ទូលថាចូលមករកខ្ញុំចូលមករកខ្ញុំនោះខ្ញុំនឹងប្រទានសេចក្តីសុខសាន្តឲ្យអ្នករកគ្នាសូមអញ្ជើញក្រោកចូលឡើងលោកអ្នកបងប្អូននៅល្ងាចនេះ Hallelujah សូមឲ្យយើងបានឆ្លើយតបព្រះបន្ទូលនៅល្ងាចនេះដែលព្រះអង្គទ្រង់មានព្រះបន្ទូលថាព្រះអង្គហើយដែលជាព្រះរាជបុត្រាដែលជាព្រះគ្រីស្ទដែលជាព្រះអង្គម្ចាស់នៃសេចក្តីសុខសាន្តហើយក៏ជាព្រះដែលជាប្រភពនៃសេចក្តីសុខសាន្តដែលព្រះនាមរបស់ព្រះអង្គគឺជាព្រះ Shalom Jehovah Shalom ដែលជាព្រះនៃសេចក្តីសុខសាន្តហើយសូមបានលើកដៃទៅកាន់ព្រះអង្គហើយចាប់ផ្ដើមបន្លឺសំឡេងអរគុណទៅដល់ព្រះអង្គចាប់ផ្ដើមអរគុណទៅដល់ព្រះអង្គបន្លឺសំឡេងទាំងអស់នៅលោកបងប្អូន Hallelujah ព្រះយេស៊ូវហើយព្រះគុណអរព្រះគុណទ្រង់ព្រះអង្គហើយដែលព្រះអង្គហើយគឺជាព្រះនៃសេចក្តីសុខសាន្តព្រះអង្គព្រះអង្គហើយគឺជាប្រភពនៃសេចក្តីសុខសាន្តព្រះអង្គព្រះអង្គយើងចូលមករកព្រះអង្គនៅល្ងាចនេះដោយទទួលស្គាល់ថាយើងព្រះអង្គជាមនុស្សដែលយើងទន់ខ្សោយព្រះយើងខ្វះខាតនៅសេចក្តីសុខសាន្តយើងត្រូវការព្រះអង្គឲ្យទំនុកចិត្តត្រូវការកម្លាំងដែលមកពីព្រះអង្គព្រះអង្គសូមបំពេញដល់យើងព្រះអង្គឯងចាក់បង្ហូរសេចក្តីសុខសាន្តមកលើយើងម្នាក់ម្នាក់យ៉ាងបរិបូរហូរហៀរដើម្បីឲ្យយើងក្លាយជាឧបករណ៍ក្លាយជាភ្នាក់ងារដែលនឹងនាំសេចក្តីសុខសាន្តដែលនឹងនាំការសង្គ្រោះព្រះអង្គឲ្យទៅដល់ប្រជាជាតិរបស់យើងព្រះអង្គទៅដល់គ្រួសារយើងព្រះអង្គទៅដល់អ្នកជិតខាងរបស់យើងព្រះអង្គឲ្យទៅព្រះអង្គហើយដែលជាព្រះដែលប្រទានឲ្យយើងបានសុខតែបទានឲ្យយើងបាននៅសន្តិភាពព្រះអើយតរដែលមានអំណរដែលមានសេចក្តីស្រឡាញ់ដល់បរិបូរហូហៀព្រះព្រះគុណអូព្រះគុណទ្រង់ព្រះអើយយើងសូមឆ្លើយតបព្រះយើងសូមទទួលយកព្រះអើយនៅព្រះបន្ទូលនេះព្រះនៅល្ងាចនេះដាក់នៅក្នុងចិត្តរបស់យើងព្រះព្រះសូមបំពេញលើយើងព្រះអើយឲ្យយើងបានចម្រើនឡើងគុណអូព្រះគុណព្រះនៅល្ងាចនេះព្រះអេមែនហាឡេលូយ៉ាយើងក៏ចង់ប្រោលឱកាសទៅដល់បងប្អូនដែលយើងពិតជាត្រូវការប្រហែលជាយើងពីមុនយើងអត់ទាន់បានសម្រេចចិត្តឬក៏យើងមិនទាន់មានភាពច្បាស់លាស់ទទួលជឿលោកព្រះយេស៊ូវតាមនៅល្ងាចនេះព្រះគម្ពីរបានប្រាប់ថាព្រះអង្គគឺជាប្រភពនៃសេចក្តីសុខសាន្តហើយយើងពិតជាត្រូវការសេចក្តីសុខសាន្តមែនសូមអញ្ជើញមកខាងមុខលោកអ្នកបងប្អូនដែលមានអ្នកដឹកនាំមកយើងនឹងអធិដ្ឋានជួយលោកអ្នកបងប្អូននាំលោកអ្នកបងប្អូនថ្វាយនាំលោកអ្នកបងប្អូនស្គាល់ព្រះនៃសេចក្តីសុខសាន្តអេមែនហាឡេលូយ៉ាសូមលោកអ្នកបងប្អូនមានតម្រូវការផ្សេងទៀតដូចជាការអធិដ្ឋានសម្រាប់បាទជំងឺបញ្ហាសុខភាពផ្សេងផ្សេងក៏សូមអញ្ជើញឡើងមកដែរពេលអ្នកដឹកនាំមកយើងអធិដ្ឋានផ្ដល់ពរជូនដល់លោកអ្នកបងប្អូនសូមព្រះអង្គប្រទានពរដល់លោកអ្នកបងប្អូន